បាទទីពីរស្លឹកវាក៏ខុសគ្នាត្រង់អាមួយដែលស្លឹកគេវាពេញគេថាពេញលក្ខណៈបាទហ្នឹងគេថាវាលាស់ហើយតែស្លឹកវាអត់គ្រប់លក្ខណៈបាទបាទថាវាមានខែកមាននេះមានទូចមានធំមានរុកគេថាវាឡើងអញ្ចឹងហ្នឹងហ្នឹងហើយអត់ចង់ពិតណាបាទមិនដូចដែលយើងប្រើជីរូបងាងទី3អាខ្លះលោះដែរទេគេថាវាចេញពីពណ៌សវិញហើយលក្ខវាស្ដែងវាមិនបាត់ស្លេកវាអត់សូវមានកម្លាំងព្រោះហ្នឹងហើយវាខ្វះការពុះបាទទី4ដូចថាដាក់ទោសដូចជារឿងដូចខ្ញុំនិយាយប្រាប់បងឯងចឹងទៅពេលមុនដូចថាវាចេញចោលណាបាទបាទហ្នឹងអាលោកដូចថាវាត្រង់បាត់ដែរដែលដំបូងវាចេញចោលនោះចេញខាងដែរតែដែលបានប្រើជីរូបងាននោះដូចជាវាកាត់បន្ថយក្នុងបាទតែមើលហើយជា 65% អានេះខ្ញុំថាពិតទៅតើវាបាន 100% គឺមិនតានបានទេឥឡូវវានៅចេញនេះទៅចេញតិចតួចទីថា 100% ហើយនៅចេញហើយ 25% ឬ 35% ចឹងបាទអឺឲ្យបាត់សោះគឺមិនតានបាត់ទេវាទៅចេញបាទទេបានថាយើងមានលទ្ធភាពបើយើងម្ដងទៀតបែបបំណងបែបថែបាទបាទផ្លែវានោះចេញមកទីថាវាត្រង់ភ្លឺជាងមុនណាវាអត់មានអាចិតអត់ធំចឹងណានេះផ្លែវាឡូងនឹងឡូងផលិតផលធម្មជាតិចឹងហ្នឹងព្រោះយើងអត់ប្រើថ្នាំអត់ប្រើអកម៉ូនអត់ប្រើទាំងអស់ធម្មជាតិសុទ្ធ